Radio Free Asia. អ្នកចំនួនដែលប្រកបរបរទិញកសិផលមួយចំនួនបានសុំឲ្យរដ្ឋាភិបាលគិតគូរពីតម្លៃកសិផលឲ្យបានថេរនិងមានតម្លៃខ្ពស់ដើម្បីលើកទឹកចិត្តដល់កសិករនិងបង្កើនកម្លាំងពលកម្មក្នុងស្រុកលោកយិនផៃជាអ្នកទិញកសិផលនៅឯស្រុកគៀនស្វាយខេត្តកណ្ដាលបានថ្លែងថាប្រសិនបើកសិផលលក់បានក្នុងតម្លៃថ្លៃនោះគឺអ្នកផលិតត្រូវការកម្លាំងកម្មករច្រើនម្យ៉ាងទៀតក៏ឲ្យតម្លៃពលកម្មខ្ពស់ដោយសារតែកសិផលធ្វើដោយដៃមានគុណភាពល្អជាងធ្វើដោយគ្រឿងចក្របាទបើសិនជាយើងធ្វើហ្នឹងគឺថាយើងត្រូវការកម្មករច្រើនណាស់ដោយសារខ្លះគេធ្វើដល់20 30ហັດប៉ុន្តែឥឡូវងាកមករកអាម៉ាស៊ីនដែលគ្មានមនុស្សបកងាកមករកអត់ឯងមនុស្សដែលប្រើឲ្យជូតទៅប្រើបន្ថយកាត់បន្ថយវិញហ្នឹងណាអញ្ចឹងបានតំណឹងឲ្យដែលយើងខ្វះដែលថាការងារមនុស្សទៅងាករេរត់ទៅបើសិនជាយើងឲ្យតម្លៃនឹងខ្ពស់អ្នកដែលផលិតបានហ្នឹងគឺសบายចិត្តនឹងឲ្យកសិករលោកបានបញ្ជាក់ថាប្រសិនបើការងារនៅក្នុងស្រុកសម្បូរបែបនោះគឺប្រជាពលរដ្ឋខ្មែរមិនធ្វើចំណាក់ស្រុកដើម្បីរកការងារធ្វើនៅខាងក្រៅនោះឡើយលោករស់លាក់ជាកម្មករបានថ្លែងថាការសម្រេចចិត្តមិនទៅរកការងារនៅខាងក្រៅស្រុកធ្វើនោះគឺដោយសារតែលោកទទួលបានចំណូលល្មមហើយម្យ៉ាងទៀតបាននៅជួបជុំជាមួយនឹងក្រុមគ្រួសារផង15000ទេណាដែលគិតចង់ទៅធ្វើការនៅក្រៅប្រទេសគេទេតែខ្ញុំមានពូនណាចង់ទៅឈ្មួញក្នុងស្រុកតែងតែត្អូញត្អែពីតម្លៃកសិផលមិនថេរដោយសារតែឈ្មួញនៅឯបរទេសជាអ្នកកំណត់ហាងឆេងតម្លៃស្រេចតែចិត្តដែលធ្វើឲ្យប៉ះពាល់ដល់ការផលិតរបស់កសិករខ្ញុំមុំសុផុនវុទ្ធ្យុអាស៊ីសេរីក្រុងភ្នំពេញ